តើមានតែទូរស័ព្ទដៃនឹងយើងអាចសម្រាយរឿងបានដែរអត់សំណួរមួយនឹងគឺមានគ្នាយើងឆ្ងល់ហើយនឹងបានសួរមាននឹងច្រើនខ្លាំងតែមែនទែនហើយមានក៏ធ្លាប់បានសួរទៅកាន់អ្នកដែលផលិតមាតិកាវីដេអូអញ្ចឹងផងដែរតោះកុំឲ្យឆ្ងល់ច្រើនមករៀនជាមួយនឹងadminទាំងអស់គ្នាតែម្ដងទៅចម្លើយដែលadminចង់ឆ្លើយប្រាប់ទៅកាន់អ្នកទាំងអស់គ្នានឹងគឺថាអ្នកទាំងអស់គ្នាអាចសម្រាយបានប៉ុន្តែអ្នកទាំងអស់គ្នាត្រូវដឹងពីមូលដ្ឋានគ្រឹះខ្លះៗសិនដើម្បីឈានទៅដល់ការសម្រាយរឿងបានតោះត្រៀមប៊ិចត្រៀមសភៅសម្រាប់កត់មកហៅឲ្យឥឡូវហើយចំណុចទី1បងប្អូនត្រូវមានទូរស័ព្ទយ៉ាងហោចណាស់ក៏មាន2ដែរដោយសារចេះបងប្អូនទូរស័ព្ទមួយគឺយើងសម្រាប់ voice over ហ្នឹងគឺយើងបញ្ចូលសំឡេងហើយទូរស័ព្ទមួយគ្រឿងទៀតហ្នឹងគឺយើងសម្រាប់មើលវីដេអូមើលរឿងអីហ្នឹងឯងទូរស័ព្ទសម្រាប់បញ្ចូលសំឡេងហ្នឹងគឺ admin recommend ឲ្យមាន iPhone ចាប់ពី 8 Plus ឡើងទៅចំណែកទូរស័ព្ទមួយគ្រឿងទៀតសម្រាប់មើលវីដេអូរឿងឬមួយក៏មើល subtitle អីផ្សេងៗហ្នឹងគឺអ្នកនរគ្នាប្រើទូរស័ព្ទមកល្មមទៅបានហើយបន្ទាប់មកអ្នកនរគ្នាច្បាស់ជាឆ្ងល់ទៀតហើយមែនអត់ថាបងចុះបើសិនជាខ្ញុំមានតែទូរស័ព្ទមួយគ្រឿងនឹងអាចសម្រាយដែរបានអត់ចម្លើយនោះគឺថាសម្រាយបានបងប្អូនប៉ុន្តែគ្រាន់ថាវាពិបាកបន្តិចចំណុចទី2អ្នកនរគ្នាគួរតែដឹងថាអ្នកនរគ្នាគួរតែប្រើកម្មវិធីកាត់តមួយណាដើម្បី voice over ឬមួយក៏មើល subtitle របស់រឿងហើយចំណុចទី3តើអ្នកនរគ្នាចេះកម្មវិធីមួយណាសម្រាប់កាត់តឬមួយក៏ធ្វើការងាររបស់អ្នកនរគ្នាអីនឹងឯងដោយអ្នកខ្លះទៅគាត់ប្រើកម្មវិធីមួយនេះអ្នកខ្លះទៅប្រើកម្មវិធីមួយនោះអ្នកខ្លះប្រើកម្មវិធីផ្សេងៗអីខុសពីគ្នាអីចឹងដូចនេះយើងត្រូវសួរខ្លួនឯងថាតើយើងចេះកម្មវិធីកាត់តមួយណាដែលយើងអាចប្រើការបានចឹងចំណុចទី4អ្នកនរគ្នាត្រូវចេះកម្មវិធី design ដែលកម្មវិធី design ហ្នឹងគឺយើងមិនបាច់ហោះហើរអីតាណានោះទេគ្រាន់តែថាកម្មវិធីទាំងអស់ហ្នឹងយើងអាចទៅសេអក្សរខ្មែរបានមើលយល់ហើយកាត់តអីតិចតួចអីប៉ុណ្ណឹងបានហើយតោះឥឡូវadminមកនិយាយត្រួសតាក់ទងទៅនឹងរបៀបនៃការធ្វើទាំងអស់គ្នាតែម្ដងទៅadminសូម recommend មួយតាក់ទងទៅនឹងកម្មវិធីកាត់តឬមួយក៏កម្មវិធីសម្រាប់ voice over អីផ្សេងៗហ្នឹងគឺអ្នកនរគ្នាអាចប្រើកម្មវិធីមួយឈ្មោះថា CapCut ដោយសារតែ CapCut ហ្នឹងគឺadminប្រើរាល់ថ្ងៃតែម្ដងទាំងបញ្ចូលសំឡេងទាំងកាត់តទាំងអីគឺមួយសេតនៅក្នុងហ្នឹងតែម្ដងអញ្ចឹងបើសិនជាអ្នកនរគ្នាមិនទាន់មានកម្មវិធីកាត់ត CapCut ហ្នឹងទេអ្នកនរគ្នាអាចទៅ download នៅក្នុង App Store ឬមួយក៏ Play Store បានពេលដែល download បានហើយអ្នកនរគ្នាចូលទៅក្នុងកម្មវិធីមួយហ្នឹងហើយយកពាក្យថា new project បន្ទាប់មកវានឹងបង្ហាញឲ្យអ្នកនរគ្នារើសរូបភាពឬមួយក៏វីដេអូសម្រាប់ឲ្យអ្នកនរគ្នាយកទៅកាត់តនៅក្នុងកម្មវិធីមួយហ្នឹងអញ្ចឹងរើសរូបភាពឬមួយក៏វីដេអូណាមួយដែលអ្នកនរគ្នាចង់កាត់តមកបន្ទាប់មកវានឹងចូលទៅដល់កន្លែងមួយទៀតឥឡូវយើងចូលមកដល់ក្នុងកម្មវិធី CapCut របស់យើងហើយដែលវាមាន option ច្រើនខ្លាំងតែមែនទែនតោះឥឡូវយើងកុំខ្វល់ជាមួយនឹង option ដែលមានច្រើននៅក្នុងកម្មវិធីហ្នឹងអីយើងមកខ្វល់តាក់ទងទៅនឹងអ្វីដែលយើងត្រូវប្រើអញ្ចឹងបើសិនជាអ្នកនរគ្នាចង់បញ្ចូលសំឡេងអញ្ចឹងអ្នកនរគ្នាត្រូវរក option មួយដែលមានឈ្មោះថា voice over ដែលមុខងារ voice over ហ្នឹងគឺនៅក្នុង option ដែលមានឈ្មោះថា audio អញ្ចឹងអ្នកនរគ្នាចុច audio ហ្នឹងមកបន្ទាប់មកអ្នកនរគ្នាអុំមកឆ្វេងមកអ្នកនរគ្នានឹងឃើញ option ឈ្មោះថា voice over ហ្នឹងហើយដែលមានរូបក្បាលមីក្រូជាសម្គាល់បន្ទាប់មកអ្នកនរគ្នាគ្រាន់តែចុចនៅលើរូបក្បាលមីក្រូហ្នឹងទៅវានឹងរាប់1 2 3បន្ទាប់មកអ្នកនរគ្នាអាចនិយាយទៅបានហើយនៅពេលដែលអ្នកនរគ្នា record ចប់អ្នកនរគ្នាត្រូវតែចុច stop វាមួយវិញទៀតអ្នកនរគ្នាត្រូវតែកាត់ចុងកន្ទុយនៃសំឡេងរបស់យើងដោយសារតែពេលយើង record ហ្នឹងគឺវាឮសំឡេងប៉ុកដែលយើងចុចនៅលើ touch screen ណាអញ្ចឹងយើងកាត់វាចោលកន្លែងហ្នឹងបន្តិចមកអញ្ចឹងយើងចាប់ផ្ដើមតម្រៀបសំឡេងរបស់យើងបែបនេះអ្នកនរគ្នាដើម្បីឲ្យស្ដាប់មើលទៅគឺវាហាក់បីដូចជាវា smooth អញ្ចឹងហើយនៅពេលដែលអ្នកនរគ្នាធ្វើការចប់អ្នកនរគ្នាអាច export វីដេអូចេញមកក្រៅបានដែលវាមានរូបសញ្ញាដូច download អីចឹងមួយវិញទៀតតាក់ទងទៅនឹងទំហំរបស់វីដេអូរបស់យើងនឹងគឺយើងអាចរើសបានទៀតអូខេអ្នកនរគ្នាមើលតាមនឹងសិនទៅបើសិនជាមិនចេះ render ឬមួយក៏បងប្អូនទាំងអស់គ្នាមិនយល់ពីទំហំរបស់វីដេអូនោះទេចាំ admin ធ្វើវីដេអូក្រោយចាំ admin និយាយតទៀតតោះឥឡូវ admin បរៀនចំណុចមួយទៀតតាក់ទងទៅនឹងការមើល subtitle ឬមួយក៏ scan title អីនឹងឯងអ្នកនរគ្នាអាចប្រើកម្មវិធីកាត់ត CapCut នឹងដដែលដើម្បី scan title នៃរឿងអ្នកនរគ្នាគ្រាន់តែ download ឬមួយក៏យករឿងដែលអ្នកនរគ្នាត្រូវសម្រាយនឹងចូលនៅក្នុងកម្មវិធី CapCut នឹងមកហើយអ្នកនរគ្នារកពី option មួយដែលមានឈ្មោះថា text រើសពី option ដែលមានឈ្មោះថា auto caption បន្ទាប់មកអ្នកនរគ្នារើសកន្លែង generate from ហើយដាក់ភាសាដែលវីដេអូនឹងវានិយាយបើសិនជាវីដេអូនឹងនិយាយអង់គ្លេសអ្នកនរគ្នារើសភាសាអង់គ្លេសមកបើសិនជានិយាយជប៉ុនអ្នកនរគ្នាដាក់ជប៉ុនទៅហើយវានឹង render ជាភាសាទាំងអស់ហ្នឹងឲ្យអ្នកនរគ្នាបានមើលហើយវាគឺជាការជំនួយមិនបាច់ឲ្យអ្នកនរគ្នានឹងទៅមើល subtitle នៅក្នុង website ឬមួយក៏ទៅមើលនៅក្នុង YouTube មើលនៅក្នុងអីនោះទេគឺអ្នកនរគ្នាអាចមើលនៅក្នុង app នឹងផ្ទាល់តែម្ដងហើយ admin បរៀនពីចំណុចមួយហ្នឹងប្រហែលជាមិត្តភ័ក្តិរបស់ admin នឹងវាបានឃើញវីដេអូនេះហើយ admin មិនចង់បរៀនពួកវាផងច្រឡំសំទោសអូខេវីដេអូមួយហ្នឹងគឺ admin សូមកាត់ត្រឹមតែប៉ុណ្្នឹងឯងហើយយើងនឹងបន្តមេរៀនរបស់យើងនឹងនៅវីដេអូបន្តទៀតអរគុណបាយបាយ